ពីដំបងដៃអ៊ីរ៉ង់ប្រើគ្រាប់រ៉ុកែតជាច្រើនបានបាញ់វាយប្រហារទៅលើតំបន់ហ្គូឡានដែលជាទឹកដីអ៊ីស្រាអែលត្រួតត្រាហ្គូឡានគឺជាទឹកដីស៊ីរីដែលត្រូវអ៊ីស្រាអែលយកទៅត្រួតត្រាចាប់តាំងពីសង្គ្រាម6ថ្ងៃនៅឆ្នាំ1967រហូតមកក្រោយមកទៀតអ៊ីរ៉ង់បានប្រើយន្តហោះដ្រូនមីស៊ីលបាលីស្ទិកនិងមីស៊ីលហ្គោសៀចំនួនជាង200បាញ់ស្រោចទៅលើទឹកដីអ៊ីស្រាអែលចំនួននេះបញ្ជាក់ដោយយោធាអ៊ីស្រាអែលនិងបានដឹងថាការវាយប្រហារផ្លូវអាកាសពីសំណាក់អ៊ីរ៉ង់នេះផ្ដើមឡើងនៅម៉ោងប្រមាណជាង11យប់ម៉ោងនៅក្នុងស្រុកហើយនឹងបន្តរហូតទៅដល់ម៉ោង 3:20 នាទីទៀបភ្លឺឈានចូលថ្ងៃអាទិត្យក៏សកម្មភាពវាយប្រហារនៅចេះតែបន្តមានឥតដាច់ការវាយប្រហារទ្រង់ទ្រាយធំលើកនេះត្រូវយោធាអ៊ីរ៉ង់បញ្ជាក់ថាជាការឆ្លើយតបទៅនឹងការវាយប្រហាររបស់អ៊ីស្រាអែលចំពោះស្ថានកុងស៊ុលអ៊ីរ៉ង់នៅទីក្រុងដាម៉ាស់ប្រទេសស៊ីរីកាលពីថ្ងៃទី1មេសាដែលបានបណ្តាលឲ្យស្លាប់មនុស្ស16នាក់នៅក្នុងនោះមានមន្ត្រីជាន់ខ្ពស់ឆ្នាំបដិវត្តអ៊ីរ៉ង់និងមេបញ្ជាការធំអ៊ីរ៉ង់2នាក់ផងយោធាជើងអាកាសរបស់កងកម្លាំងឆ្មាំបដិវត្តបានអះអាងនៅថ្ងៃអាទិត្យថាការវាយប្រហាររបស់ខ្លួនទៅលើទឹកដីអ៊ីស្រាអែលបានសម្រេចចំគោលដៅសំខាន់ៗទាំងអស់ក៏ប៉ុន្តែវិភាគីខាងអ៊ីស្រាអែលវិញលោកដានីយ៉ែលហាហ្គារីអ្នកនាំពាក្យទីបញ្ជាការយោធាអ៊ីស្រាអែលបានបញ្ជាក់ថាបានប្រើខែលប្រឆាំងមីស៊ីលខែលការពារបាញ់ស្ទាក់កំទេចដ្រូននិងគ្រាប់មីស៊ីលរបស់អ៊ីរ៉ង់ស្ទើរតែ 99% ដូច្នេះគ្មានយន្តហោះដ្រូនគ្មានមីស៊ីលអ៊ីរ៉ង់អាចជ្រៀតចូលទឹកដីអ៊ីស្រាអែលបានទេលើកលែងតែមីស៊ីលបាលីស្ទិកតិចតួចតែប៉ុណ្ណោះប៉ុន្តែគ្មានបង្កផលរមាស់អ្វីធំដុំទេគ្មានទីប្រជុំជនក្រុងនិងមជ្ឈមណ្ឌលសេដ្ឋកិច្ចណាមួយត្រូវរងការខូចខាតនោះឡើយហើយក៏គ្មានមនុស្សរងរបួសដែរនេះបើតាមអ្នកនាំពាក្យទីបញ្ជាការយោធាអ៊ីស្រាអែលផ្ទុយទៅវិញមេបញ្ជាការអ៊ីរ៉ង់លោកឧត្តមសេនីយ៍មហាម៉ាតបាហ្គេរីបានបញ្ជាក់តាមទីភ្នាក់ងារសារព័ត៌មានរដ្ឋអ៊ីរ៉ង់ថាផលវិបាកខូចខាតចំពោះអ៊ីស្រាអែលធ្ងន់ធ្ងរសម្បើណាស់នៅលើកនេះជាពិសេសនៅមូលដ្ឋានយោធាផ្លូវអាកាសនៅប៉ៃខាងត្បូងតំបន់ហ្គេណេវទោះបីជាយ៉ាងណាក៏ដោយថ្នាក់ដឹកនាំអ៊ីរ៉ង់លើកឡើងទៀតថាគ្មានចេតនានឹងបន្តការវាយប្រហារទៀតនោះទេក៏ប៉ុន្តែអ៊ីរ៉ង់បានព្រមានអ៊ីស្រាអែលកុំឲ្យបន្តបើមិនចង់រងការវាយបកជាថ្មីយ៉ាងចាស់ដៃទេនោះហើយអ៊ីរ៉ង់ក៏បានព្រមានសហរដ្ឋអាមេរិកដែរកុំឲ្យលូកដៃថាព្រោះនេះជាចំនួនទ្វេភាគីរវាងអ៊ីរ៉ង់និងអ៊ីស្រាអែលតែប៉ុណ្ណោះបើមិនដូច្នោះទេមូលដ្ឋានយោធាអាមេរិកនៅក្នុងតំបន់ដាមបូពានឹងជួបគ្រោះថ្នាក់ធ្ងន់ក្រោយផ្ទុះការវាយប្រហារផ្លូវអាកាសរបស់អ៊ីរ៉ង់លើកនេះប្រទេសជិតខាងអ៊ីរ៉ង់និងអ៊ីស្រាអែលមានអ៊ីរ៉ាក់អេហ្ស៊ីបលីបង់និងយ៉រដានីបានប្រកាសព្រមគ្នាបិទផ្លូវជើងអាកាស